ជំរាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នា។ថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាទឹកចិត្តឪពុកលោកហូលាវីយកនំខេកទៅសប្រាយកូនស្រីដល់លើឆាបើមុនថ្ងៃខួបកំណើតកូនរំភើបចិត្តបើពេកបង្ហោះសារយ៉ាងខ្លីនឹងមានអត្ថន័យថាបងប្អូនជាទីគោរពរាប់អានបាននំខេកតូចតែមានអត្ថន័យជ្រាលជ្រៅជាទឹកចិត្តរបស់ឪពុកជាទីស្រឡាញ់ហើយក៏ជាគ្រូដំបូងដែលបង្ហាត់បង្រៀនកូនស្រីរូបនេះឲ្យចេះច្រៀងបើចេះរាំបើហើយបញ្ជ្រាបខ្លួនចូលនៅក្នុងវិស័យសិល្បៈរហូតវីឌីណែតទទួលបាននូវភាពជោគជ័យខ្លាំងនៅក្នុងនេះផងដែរបើវីឌីណែតដែលជាម្ចាស់ពាន I am a singer Cambodia រដូវកាលទី2នេះបើបានលើកឡើងយ៉ាងដូចនោះថាបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like ដោយអ្វីដែលប្រិយមិត្តទទួលជ្រាបរួចទៅហើយថាកាលពីពេលថ្មីថ្មីបាទយប់ថ្ងៃទី22ខែកញ្ញាឆ្នាំ2020កន្លងផុតទៅបាទប៉ុន្មានថ្ងៃនេះកម្មវិធីប្រឡងចម្រៀងកម្ពុជាទូទាំងពិភពលោកបាទគឺការប្រឡងចម្រៀងអាជីពបាទគឺ I am a singer Cambodia រដូវកាលទី2បានឈានមកដល់វគ្គប្រិយប្រតហើយហើយនៅទីបញ្ចប់អ្វីដែលបានធ្វើឲ្យ fan fan ជាច្រើនពេញចិត្តរំភើបខ្លាំងនោះគឺបាពៀនរង្វាន់នៅក្នុងកម្មវិធីនេះគឺបានទៅលើតារាចម្រៀងវីឌីណែតហើយដែលត្រូវជាកូនស្រីរបស់តារាចម្រៀងជើងចាស់សំឡេងស្អកលោកហូលាវីពៀនរង្វាន់នៅក្នុងកម្មវិធីនេះគឺបានទៅលើតារាចម្រៀងវីឌីណែតបាដែលជាកូនស្រីបង្កើតនិងកូនស្រីសំណប់ចិត្តរបស់តារាចម្រៀងបាគឺលោកគ្រូហូលាវីយ៉ាងណាមិញយើងងាកមកមើលថ្ងៃទី4ខែតុលាឆ្នាំ2020វិញបាវីឌីណែតរំភើបចិត្តយ៉ាងឥតឧបមាក្រោយពីឪពុកគឺលោកហូលាវីបាបានយកនំខេកបាយកទៅសប្រាយកូនសម្លាញ់ដល់លើឆាបាមុនថ្ងៃខួបកំណើតបាគឺម្ចាស់ពៀនអេមស៊ីងកើខេមបូឌីរដូវកាលទី2បានភ្ជាប់សារដ៏មានអត្ថន័យប៉ុន្មានម៉ាត់ថាលើកទី1ហើយដែលប៉ាប៉ាមកសប្រាយនៅលើឆាហើយបាក៏ជាថ្ងៃដែលខ្ញុំបារម្ភភើបខ្លាំងណាស់បាកូនសូមឲ្យវត្ថុសាសិទ្ធនៅលើលោកនេះបាតាមថែរក្សាប៉ាឲ្យមានសុខភាពល្អមានអាយុយឺនយូរបាននៅជាម្លប់សម្រាប់កូនចៅទាំងអស់អរគុណគ្រប់យ៉ាងដែលប៉ាប៉ាបានផ្ដល់ឲ្យកូនកូនបាននឹងកូនស្រីម្នាក់នេះកូនស្រឡាញ់ប៉ាប៉ាប៉ានៅក្នុងនោះផងដែរក៏ធ្វើឲ្យ fan fan ជាច្រើនជាពិសេសអ្នកគាំទ្រ Vidinet បាពិតជាអបអរសាទរយ៉ាងខ្លាំងហើយនៅក្នុងនំខេកដ៏មានអត្តន័យជ្រាលជ្រៅបាននៅក្នុងឆាកជីវិតរបស់បាវីឌីណែតនេះគឺជាលើកទី1ហើយបាទដែលប៉ាប៉ានាងបានសប្រាយនំខេកមកដល់លើឆាកតន្ត្រីបាទនៅពេលដែលនាងបានច្រៀងនោះបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like